មេត្តាជួយ share វីដេអូនេះផងទៅបាទសូមបងប្អូនជួយ share វីដេអូទាំងអស់គ្នាផងបងប្អូនណាហើយពេលមកសិតតែមានភ្លើងយន្តនៅខាងក្រោយបងប្អូនណាឃើញទូរស័ព្ទខ្ញុំបាន live ជាមួយប្រជាពលរដ្ឋគឺគេរត់ទៅវិញបាទសូមបងប្អូនជួយ share វីដេអូនេះទៅអន្តរជាតិប្រជាពលរដ្ឋរបស់យើងគឺស្មោះត្រង់តែម្ដងអត់មានប្រដាប់អីអាវុធអីបាទ ហើយថ្ងៃមិញនេះគេដើរជិតវៀងវិនយើងខាងក្រោយណាដល់មកហើយឃើញជាការពីយើងម្នាក់គាត់ឃើញធ្វើកម្មភាពនៅក្រោយដល់គឺធ្វើកម្មភាពនៅក្រោយគាត់ដើរមកអើវាចង្អុលមុខដល់មុខហើយជាការពីយើងក៏ឲ្យឯងប្រដាច់ថយទៅក្រោយថយទៅក្រោយចៃដល់នេះជួបខ្ញុំដើរមកជួបខ្ញុំដើរមកថាយើងទៅមើលច្បាស់ទៅតែធ្វើអីចង្អុលដល់យើងថយយើងខ្លាចទៅអីខ្ញុំដើរមកខ្ញុំមួយជាការពារពីរហើយកងកម្លាំងយើងដល់មានអាវុធពីរនាក់មកជាមួយក្រោយមកមាន3នាក់មកជាមួយដល់ពេលមកនឹងទៅក៏ខ្ញុំមើលទៅឃើញយើងនេះកម្លាំងឡើងផ្នែកដើម្បីដល់យើង បាទ ខ្ញុំក៏ឃើញថាកម្លាំងគឺផែនការមកទៀតនោះក៏មកមើលមកមើលឃើញយើងនៅនេះចឹងក៏ខ្ញុំដកទៅវិញឃើញខ្ញុំពីកូនគាត់ពាក់នេះទៅដកទៅវិញដកថយតាមនេះខ្ញុំក៏បកទៅកន្លែងចាស់វិញបកកន្លែងចាស់វិញទៅដល់តែឡើងខាងទៅដល់តែឡើងខាងខ្ញុំលើកឃើញថាយើងជាពលរដ្ឋយើងបើសិនយើងកាន់ដបងមកថាយើងមានការប៉ុនប៉ងអីចឹងខ្ញុំក៏ដាក់ដៃទេមកខ្ញុំឡើងដល់នេះវាកណ្ដាលខ្ញុំវានៅនេះយើងជួយខ្ញុំដល់ថ្ងៃគេថា20ម៉ែត្រទៅมึงមកថាម៉េចវាយថាអីដល់ខ្ញុំថាខ្ញុំទៅនិយាយថាល្អថាខ្ញុំមកមើលតើឯងរាយកន្លែងណាបើឯងរាយនេះរាយចប់តែឯងរាយនេះខ្ញុំមិនព្រមទេ នេះដីដីចំការបងនេះ បាទដីខ្ញុំបង ដីអីដែលកំពុងឈរនេះដីបង បាទដីបងខ្ញុំបងដល់ដីខ្ញុំបង នេះដីប្រពន្ធនេះបាទខាងនេះបាទខាងនេះបាទអញ្ចឹងមានថាដែលឈរទីតាំងនៅកន្លែងនេះតែគេរំពន្ធគឺដីអូនស្រីមួយមែន ខ្ញុំហ៊ុនម៉ាលី ហុលមលីជាដីរបស់បងប្អូនទីនេះបងអីនេះជាស្វាមីបាទសូមរៀបរាប់បន្តទៀត ដល់ពេលគាត់ឯងគាត់អញទៅខ្ញុំក៏និយាយល្អទៀតខ្ញុំថាអើយឯងខ្ញុំក៏ថយនៅឃើញថាយើងអត់ចង់ប្រជុំមួយគេទេខ្ញុំក៏ដើរថយទៅគេថាថយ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 ហើយដល់នេះកងគូដល់នេះកងគូខ្ញុំវាថាដីរបស់វាខ្ញុំក៏ដើរដល់ខ្ញុំថយក៏ថយខ្ញុំដើរខ្ញុំដើរតាមដើរ បាទសូមជើញ បាទខ្ញុំដើរដើរទៅប្រាប់ថាខ្ញុំក៏និយាយថាអ្នកឯងថាដីអ្នកឯងតើគណៈកម្មការព្រំដែននៅសងខាងបានវាស់វិញហើយនៅបើអ្នកឯងថាដីរបស់អ្នកឯងប្រាប់តាប៉ារ៉ាក្នុងកន្លែងដើមភ្លុងចាប់ចាប់ចាប់ទៅអាមួយអាវហមនៅពេលនេះរឹបខ្ញុំរឹបតាមខ្ញុំទៅអាវវាវាផ្លោះបំឡាលូរឹបស្ទាក់ខ្ញុំរឹបស្ទាក់ខ្ញុំខ្ញុំក៏ដើរធម្មតាខ្ញុំនឹកឃើញថាប្រមាណតិចចង់ថាខ្ញុំនេះតូចជាងខ្ញុំនេះអាវវានេះមកខាយទេខ្ញុំក៏ដើរធម្មតាតែអាវផងរឹបទៅរឹបរឹបទៅរឹបធ្វើម៉េចឲ្យវាទៅជួបប្រសពនៅកន្លែងមួយវានឹងថាការនេះចាប់ខ្ញុំអញ្ចឹងខ្ញុំក៏ដើរធម្មតាដល់ពេលប្រសពដល់ពេលប្រសពខ្ញុំក៏ស្រែកហៅខាងបងឡើងវាថាមកជួយមកជួយមកជួយខ្ញុំស្រែកពីរដងអត់មានណាមកដល់ក្រោយមកវាពាក្យនៅតែមួយខ្ញុំវាហូបភ្លើងខ្លាចជុងខ្ញុំប្រើជុងខ្ញុំទៅជួយឲ្យប្រើភ្លើងពេលដែលប្រើភ្លើងមកខ្ញុំទឹកទេជួយយ៉ាងប្រើភ្លើងខ្ញុំប្រើជួលដល់ជួលវាថយថយខ្ញុំក៏ស្រែកស្រែកទៅកូនខ្ញុំរត់មកជួយដល់ឃើញកូនខ្ញុំរត់មកជួយទេបានវាថយខ្ញុំម្នាក់ឯង កូនអាយុប្រហែលឆ្នាំ 20ជាង មិនក្រៅ 24ហើយ បាទអរគុណអញ្ចឹងមានន័យថាដីដែលប្រជាពលរដ្ឋនៅទីនេះដែលថៃពាត់ហៅបន្តការចង់បានពាត់ឥឡូវនេះគឺដីរបស់ពីដីប្រពន្ធតែម្ដងបងប្រុសឈ្មោះអីដែរ ធំគម្រាម ធំកំលៀងហើយនេះប្រពន្ធហើយដីទីនេះប្រហែលជាចំការប្រហែលប្រហែលដែរ ដីនេះបាន50បដ ாய் 150ដីផ្ទះបានខុសបដ ாய் 100 បាទ គេយកទៅតាមតែនៅនេះវាបានគាត់គាត់ថ្ងៃមិនចាញ់រើយ៉ាងហ្នឹង បាទអរគុណប្រិយមិត្តជាទីមេត្រីនេះគឺជាកិច្ចសម្ភាសថ្មីថ្មីក្តៅក្តៅបងប្រុសដែលជាម្ចាស់ដីចំការនិងបងប្អូនស្រីដែលជាម្ចាស់ដីចំការផ្ទាល់តែម្ដងដែលយើងឆ្លៀតធ្វើកិច្ចសម្ភាស SBT ឆ្លៀតធ្វើកិច្ចសម្ភាសទាំងស្រុងតែម្ដងសូមជម្រាបប្រាប់ផងថាដីនេះដែលយោធាថៃមកសុំគាត់បន្ថែមដាក់បលាលុបន្ថែមទៅនេះតាំងពីរសៀលម៉ោង2រហូតដល់ម៉ោងប៉ុន្មាននេះគឺជាដីរបស់គាត់កម្មសិទ្ធិផ្ទាល់តែម្ដងបាទអញ្ចឹងបងមានអីសំណូមពរទៅភ្ញៀវជាតិនិងអន្តរជាតិទៅអ្នកសារព័ត៌មានជាតិនិងអន្តរជាតិបងប្អូននៅក្នុងនិងក្រៅប្រទេស លោកពោខាងទីថៃជាពិសេសខាងទីថៃជួយឲ្យគោរពបាទគោរពនៅគណៈកម្មការវាស់វែងព្រំដែនបើសិនជាវាស់ទៅឃើញតែដីនេះជាដីរបស់ថៃយកចុះយកមកហើយតែសូមឲ្យដាក់គណៈកម្មការព្រំដែនវាស់វែងព្រំដែនបាទវាស់ទៅនៅតាណានៅទៅនោះប្រជាពលរដ្ឋកម្ពុជាអត់មានតវ៉ាទេតែពេលនេះអ្នកឯងយកកងកម្លាំងយកមកធ្វើចេះគឺស្មើមកប្លន់ទឹកដីកម្ពុជាបាទត្រង់នេះឯង បាទដែលជាដីបងម្ចាស់ការបងធ្វើចំការប្រហែល10ឆ្នាំហើយតកូនតចៅហើយ តាំងពីកូន4នេះឥឡូវចៅគូណៃបងចៅនឹងចាំកន្លងទៀតហើយ ប្រវត្តិតាំងពីដើមមកមិនមែនបញ្ហាកើតឡើងទេ អត់មានបញ្ហា មានដល់ចៅទៀតហើយ ចាចៅខ្ញុំនឹងចាំកន្លងហើយ បាទអរគុណប្រិយមិត្តជាទីមេត្រីនេះគឺជាបងស្រីដែលជាបងស្រីដែលជាម្ចាស់ដីស្វាមីដែលជាម្ចាស់ដីបានរៀបរាប់បាទទាំងទឹកភ្នែកទាំងអ៊ូឡាំកហើយដោយសុភាពរៀបសារទៀតបងប្អូនណាហើយឃើញបងផៃបណ្ណាមកយូរហើយគាត់មកលាក់លាក់មិញតតែពេលគាត់លាក់ឲ្យទេក៏មិញគាត់បើកមុខបានបងប្អូនដឹងថាលោកផៃបណ្ណាគឺគាត់ចុះមកផ្ទាល់ផ្ទាល់ពេលខ្លះគាត់ថតជាសន្លឹកទេបាទហើយនេះជាមោទនភាពមួយដែរសម្រាប់អ្នកសារព័ត៌មានជាតិយើងដែលលោកលះបង់ដែលលោកផៃបណ្ណាគាត់លះបង់កម្លាំងកាយកម្លាំងចិត្តពិសេសគឺពេលនេះគឺខ្មែរយើងរួមគ្នាតែមួយសូម្បីខ្ញុំជាអ្នកសារព័ត៌មានក៏គាត់អាហូនដែរក៏គាត់កាប់កោត្រឡប់ចោលទាំងអស់ហើយធ្វើម៉េចយើងរួមគ្នាផ្សាយជួយជួយប្រទេសយើងជួយជនជាតិរបស់យើងដើម្បីឲ្យពិភពលោកបានដឹងហើយអរគុណមែនទែនបងផៃបណ្ណាអរគុណបងបាទហើយបាទហើយបងផៃបណ្ណាញើសគាត់ហូរដូចទឹកបាទហូរដូចទឹកបងប្អូនហើយពេលនេះសូមបងប្អូនមេត្តាជួយផ្ដល់កម្លាំងចិត្តឲ្យលោកផៃបណ្ណាដែលមកពីរាជធានីភ្នំពេញមិនមែនជារឿងមួយធម្មតាទេបងប្អូនខ្ញុំនៅព្រំដែនរហូតនៅប្រទេសមានជ័យវាស្រួលទេតែលោកបិណ្ឌទី9ហើយអត់តាន់ជូនក្រុមគ្រួសារទៅបងទៅទៀតអ្នកដឹងមិនដឹងអ្នកមិនដឹងសូមមេត្តាកុំមានការប្រើសម្ដីអសុរោះអីបងផៃបណ្ណាអរគុណអរគុណបងអរគុណបាទអរគុណបាទអរគុណប្រិមិត្តជាទីមេត្រីបាទបងប្អូនឃើញហើយលោកផៃបណ្ណាបានពេលហើយគាត់មកប្រកបខ្លួនបងប្អូនណាមក។ បាទសូមបងប្អូនគ្រប់គ្រងលោកផៃមណៈម្នាក់មួយផងបងប្អូនណាពិសេសគឺជា page របស់លោកផៃមណៈបាទ page លោកផៃមណៈចូលមកសូមមេត្តាជួយ comment លើកទឹកចិត្តដល់លោកផៃមណៈបងថងខ្ញុំមួយបងចូលមកពីភ្នំពេញបាច់ញើដូចទឹកចឹងនៅជាមួយប្រជាពលរដ្ឋបាទសូមអញ្ជើញលោកផៃមណៈអត់ពីពលរដ្ឋរបស់យើងមើលឃើញចាស់ស្ដែងបាទឃើញបងឃើញចាស់ស្ដែងមកបាទ គាត់ដីយើងហើយយើងយក បាទ នេះកងកម្លាំងជួរមុខយើងទាំងកងទ័ពទាំងនគរបាលក៏ដូចជាប្រជាជនគឺគោរពវិន័យបទបញ្ជាគ្រប់អាជ្ញាធរគឺមិនធ្វើសកម្មភាពទាំងឡាយណាដែលផ្ទុយនឹងច្បាប់ទេបាទមានន័យថាយើងអត់មុតទុនខ្លួនតែមើលម៉ាត់ថ្ងៃមិញហ្នឹងគេដាក់កាឡាលួសមកគឺយើងប្រជាជនយើងគឺស្រុកគ្នាឬតែងអស់បាទអត់ឲ្យដាក់ទេឥឡូវនេះវាជាយើងទៀតតែយើងប្រជាជនយើងរារាំងកងទ័ពយើងប៉ូលីសព្រំដែនយើងគឺនៅតការពារនឹងរឹងមាំបាទ បាទទីនេះយើងឃើញថាប្រជាពលរដ្ឋយើងអាជ្ញាធរគ្រប់គ្រប់បទបញ្ជាថ្នាក់ដឹកនាំបានល្អមែនទែនបាទទាំងអស់ទាំងប្រជាពលរដ្ឋយើងបាទស្ដាប់ កាសែតអន្តរជាតិគេមកវិញ បាទអ្នកកាសែតបាទអ្នកកាសែតអន្តរជាតិអី បាត់ឈប់បានណា បាទ ពលភាពទឹកដី បាទបងប្អូនបាទនេះបាទបាទបងប្អូនឃើញបាទអ្នកសារព័ត៌មានអន្តរជាតិក៏លងចេញមកដែរបាទបាទអ្នកសារព័ត៌មានអន្តរជាតិ វាមក8:30 បាទអ្នកសារព័ត៌មានក៏ចេញយកព័ត៌មានដែរ 1:33នាទីនេះក៏តែម្ដងយើងឃើញថានៅព្រៃច័ន្ទនៅមានមានរបស់ទាហានទៀវបាទមក បាទអ្នកសារអន្តរបាទអ្នកសារព័ត៌មានអន្តរជាតិបញ្ចេញមកដល់ Thank you Thank you នេះយើងមើលឃើញថា បាទ សារព័ត៌មានអន្តរជាតិនៅមានវត្ត បាទអរគុណច្រើនបងប្អូនឃើញហើយសូមបងប្អូនយើងកុំប្រើប្រាស់អំពើហិង្សាបងប្អូនណាបាទបងប្អូនឃើញហើយសូមទឹកចិត្តនេះគាត់មកតាំងពីការទៀតបងប្អូនណាបាទមិនដែរបងស្រី ខ្ញុំមែន បាទបានទទួលទានបាយនៅ ខ្ញុំនៅខ្ញុំមកយឹកដីខ្ញុំចង់ទូថាចេះវាខត់ណាយវាមកដើមនេះគេដីខ្ញុំនេះខ្ញុំបាត់ខ្ញុំនៅចាប់ដីខ្ញុំដែរ បាទអរគុណទឹកចិត្តយុវជនយុវនារីយើងអរគុណ ខ្ញុំខត់ខ្ញុំនៅយើងដីខ្ញុំខ្ញុំឲ្យវាមកជិះគេបានហ្មង បាទ ពួកអាហ្នឹងខ្ញុំឆ្លល់វាហ្មងវាមួយថ្ងៃវាកើតអីវាមកទៅទៅពុកម្នាក់ឲ្យពួកខ្ញុំបានឯគូនេះខ្ញុំ បងប្អូនជួយចែករំលែកវីដេអូនេះផងបាទដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទសាមនឿនដើម្បីនឹងធ្វើផ្សាយផ្ទាល់ចេញពីព័ត៌មានពិតៗជូនបងប្អូន តាមព័ត៌មានគេ បាទខាងនេះអ្នកសារព័ត៌មានថៃដែរបងប្អូនណានេះក៏ជាអ្នកសារព័ត៌មានគេដែរបងប្អូនបាទគេមានអាវក្រោះអាវអីមកគេតែខ្ញុំមានអាវក្រោះដែរប៉ុន្តែគេសុំបាត់អីស្អីសុំអាវក្រោះមួយដែរមកតែបងប្អូនណាពីណាយប់ពីណាបងធបងប្អូនណាបាទពីណាបងធបងប្អូនបាទសូមបងប្អូនគ្រប់គ្រងលើទឹកចិត្តដល់បងធខ្ញុំមួយផងបែកញើសហើយបាទទឹកចិត្តអ្នកសារព័ត៌មានបងភ័យម្នាក់ស្គាល់គាត់ច្បាស់មិនដឹងថាមនុស្សបេះដូងពិតប្រាកដបាទ កាត់តាំងពីណាទៅមក ពីពេញបាទមិនធម្មតាទេស្មាននេះហើយអត់បាយអត់ទឹកទេអស់លោកហើយអស់លោកហើយអត់អាណិតចិត្តសាសដូចគ្នាសោះហី ចាណា បង កាន់កាន់ គឺហ៊ានថៃនោះអត់បីទុកកាត់នឹងលើមកដល់លោកចេញ បាទមកចុងនេះមកបាទខ្ញុំជម្រាបសួរបងប្អូនប្រិយមិត្តជាទីមេត្រីខណៈពេលនេះវេលាម៉ោង6:45នាទីល្ងាចយប់ទៅហើយបាទត្រូវថ្ងៃទី16បិណ្ឌទី9ហើយតាំងពីរសៀលវេលាម៉ោង2បាយជិតម៉ោង3រសៀលហើយរហូតមកដល់ម៉ោង7យប់នេះគឺយើងឃើញថាយោធាថៃនិងប៉ូលីសបាទមានគ្នាប្រមាណជាជិត200នាក់បាទរួមមានទាំងកម្លាំងប៉ូលីសបាទមានខែលដំបងហើយក៏ដូចជាមានយោធាឈុតខ្មៅរបស់ថៃបាទគឺថាកំពុងតែឈរនៅទល់មុខប្រជាពលរដ្ឋដើម្បីចិញ្ចឹមចិត្តរាយបន្លាលួសបន្ថែមទៀតដើម្បីពាត់ដីចំការផ្ទះសម្បែងរបស់ប្រជាពលរដ្ឋបន្ថែមទៅទៀតចង់និយាយថាទីតាំងដែលកំពុងតែធ្វើការបញ្ជូនព័ត៌មានទៅបងប្អូននេះគឺស្ថិតនៅភូមិព្រៃច័ន្ទភូមិព្រៃច័ន្ទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យយើងឃើញថាប្រជាពលរដ្ឋយើងនៅទីនេះច្រើនមែនទែនហើយទីនេះគឺសម្លេងស្ងប់ស្ងាត់មិនមានអំពើហិង្សាណាមួយកើតឡើងទេព្រោះបងប្អូនបានដឹងហើយថាពលរដ្ឋកម្ពុជាគឺជាអ្នកកាន់ព្រះពុទ្ធសាសនាគឺកម្ពុជាត្រូវការសន្តិភាពកម្ពុជាត្រូវការចរចាដោយចុងបិចកម្ពុជាអត់ធ្មត់បាទអត់ធ្មត់ជាអតិបរមាកម្ពុជាត្រូវចរចាចុងបិចមិនត្រូវការចរចាដោយចុងអាវុធនោះទេចុងបិចសម្បីតែកិច្ចព្រមព្រៀងក៏គេប្រើចុងបិចដែរបាទគេមិនការប្រើចុងកណ្ដុងដាក់គ្នាមិនមែនជាការល្អទេកម្ពុជារបស់យើងគឺគោរពច្បាប់អន្តរជាតិបាទគោរពច្បាប់បាត់ច្បាញ់ហើយគោរពបាទច្បាប់អន្តរជាតិកម្ពុជារបស់យើងពិសេសពលរដ្ឋរបស់យើងបាទគឺគាត់ត្រូវការធ្វើបុណ្យគាត់ត្រូវការធ្វើទានបិណ្ឌទី9ហើយបាទហេតុអីបានជាយោធាថៃប្រទេសថៃដែលជាប្រទេសអ្នកកាន់ពុទ្ធសាសនាដូចគ្នាឬឯប្រទេសកម្ពុជារបស់យើងពលរដ្ឋកម្ពុជាក៏អ្នកកាន់ពុទ្ធសាសនាដូចគ្នាហេតុអីបានអ្នកចិញ្ចឹមចិត្តឆ្លៀនពៀនម៉ោងនេះហើយមិនតាន់ចាក់ចេញឡើយទេគឺមានប៉ូលីសប្រដាប់ដោយខែលហើយនឹងដំបងហើយទាហានប្រដាប់ដោយកំភ្លើងយន្តបាទកំភ្លើងហើយនៅពេលដែលឃើញមានអ្នកសារព័ត៌មានជាតិនិងសារព័ត៌មានអន្តរជាតិគឺគេឲ្យយោធារបស់គេដែលកាន់អាវុធគឺគេថយក្រោយដើម្បីឲ្យអ្នកសារព័ត៌មានរបស់គេថតរងចាំនៅពេលដែលពលរដ្ឋកម្ពុជារបស់យើងផ្ទុះអំពើហិង្សាណាមួយដើម្បីគេថតហើយរាយការណ៍ទៅឆាកអន្តរជាតិដោយមូលបង្កាច់ពលរដ្ឋកម្ពុជាថាជាអ្នកបង្កហេតុតាមធនធានពិតដែលបងប្អូនបានមើលឃើញផ្ទាល់នឹងភ្នែកជាក់ស្ដែងគឺគេចូលមកវាទីរាយបន្លាលុះ។ ដើម្បីយកដីចំការដីភូមិរបស់បងប្អូនបន្ថែមទៀតមានន័យថាខាងនោះគឺគេយកហើយតែដោយឡែកគឺគេយកខាងស្លាប់ខាងស្ដាំទៀតបាទហើយយើងឃើញថាវរៈកងទ័ពរបស់យើងនៅទីនេះព្រំដែនរបស់យើងគឺមិនមានអាវុធមិនមានអីទេគឺដោយបាត់ដៃទៅទេសិតសាសតែម្ដងហើយទាំងកងកម្លាំងរបស់យើងទាំងកងនគរបាលរបស់យើងការពីព្រំដែនទាំងកងកម្លាំងយោធាការពីព្រំដែនរបស់យើងគឺប្រជាពលរដ្ឋរបស់យើងទីនេះគឺស្ដាប់ខាងដឹកនាំស្ដាប់ម៉ែស្ដាប់ឪស្ដាប់មែនទែនមិនមានអ្វីដែលបងប្អូនលឺហើយមិនមានសំឡេងអ្វីកើតឡើងទេបាទគឺភាពសោកសៅប៉ុន្តែខ្ញុំបានទទួលមិញគឺមានយោធាថៃនេះគឺគេចេះនិយាយភាសាខ្មែរគេចេះនិយាយភាសាខ្មែរគេជាខ្មែរសុរិនគេថាសុំលាចាប់ឡាលូតែប៉ុណ្្នឹងទេប៉ុន្តែពេលនោះខាងភាគីរបស់យើងចរចាគ្នាពលរដ្ឋរបស់យើងថាមិនឲ្យដេកមិនឲ្យដាក់ច្លែកខាតពលរដ្ឋរបស់យើងសុកចិត្តដេកចង់មុងនៅទីនេះការពារទឹកដីការពារដីចំការរបស់គឺមិនឲ្យដាក់ច្លែកខាតរីឯយោធាថៃគេថាបើមិនបានដាក់ទេគឺគេមិនទាន់ដកបាទឥឡូវនេះយើងឃើញថាថ្នាក់ដឹកនាំកំពុងតែមានការចរចាគ្នាបើទោះបីយ៉ាងណាក៏ដោយស្ថានភាពនៅពេលនេះមានសភាពស្ងប់ស្ងាត់នៅឡើយទេមិនមានសំឡេងគេបចោឬក៏សំឡេងអ្វីហិង្សាណាកើតឡើងនៅឡើយទេអរគុណ។ មកពីលោកមកពីថៃលេងអត់ឃើញមានថៃមក បាទបងផៃណាមានអីបន្ថែមទៀតបងបងងាយបានបាទ បន្ថែមចាំការចរចាគ្នាយប់វាងអាជ្ញាធរខេត្តនិង បាទ ខេត្ត អាជ្ញាធរខេត្តពិសេសគឺអាដាមអាជ្ញាធរខេត្តកំពុងតែមានការចរចាគ្នាដើម្បីឲ្យរកគេហៅថាឲ្យភាពស្ងប់ស្ងាត់ឲ្យរក្សាពីព្រោះថាវាមានអនុព័ន្ធយោធាឲ្យរក្សាភាពដើមកុំបន្ថែមទៀតតែសារយើងមានបងមិនណាតែសារមានអនុព័ន្ធយោធាគេចុះមកត្រួតពិនិត្យមកហើយបាទអ្នកសង្កេតការអាស៊ានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិគឺគេបានឃើញហើយគឺថាអ្វីអ្វីឲ្យវានៅសភាពដើមនៅពេលដែលអនុព័ន្ធយោធាចុះមកពិនិត្យផ្ទាល់ហើយក៏ដូចជាទាហានអាស៊ានចុះមកពិនិត្យផ្ទាល់អញ្ចឹងហើយសូមមេត្តារក្សាភាពដើមហើយមិនឲ្យមានការរីកបន្ថែមទៀតទេប៉ុន្តែពួកគេចិញ្ចឹមចិត្តតែគេមិនដកទៅវិញគឺគេសុំរីកបន្ថែម អត់ឲ្យយើងអត់ឲ្យ តែប្រជាពលរដ្ឋរបស់យើងគឺមិនឲ្យរីកបន្ថែមតែដាច់ខាត គាត់ភូមិគាត់ក្នុង បាទភូមិនៅខាងក្នុងទៀតមិនមែនអូបងប្អូនអូនេះមិនមែនអូរបស់នេះមិនមែនអូព្រៃចែកមែនអីណាបាទនៅផ្ទះខាងក្រោយនោះ6ខ្នងទៀតបងប្អូនបងរៀងហត់ទេបាយមក អេមិនមកធ្វើការកម្រាជាតិអូនឆាប់អត់ទេហ៎ជាជននៅបានយើងមិនកងតបលុំយើងមិនទាំងអស់ បាទអរគុណមែនទេប៉ុន្តែគេមានអូនអោខៀវចេះនិយាយភាសាខ្មែរដែរខ្មែរសុរិនយើងនិយាយច្បាស់ឡើយផង តែវាធ្វើចេះ ហើយខ្ញុំសួរថាប្រទេសនេះឯងកាន់ពុទ្ធសាសនាកាន់ពុទ្ធសាសនាហើយចុះប្រទេសនេះឯងធ្វើបុណ្យទាននេះធ្វើបុណ្យដូចគ្នាហើយកាន់បណ្ឌិតហើយខ្ញុំសួរធ្វើបាបគ្នាមិនធ្វើបាបដល់មក រួមនេះខ្ញុំនេះក្នុង Facebook បាទបាទអរគុណបាទបាទអរគុណអរគុណបាទអរគុណ ក្នុង Facebook បាទអរគុណមក ហើយយើងមកទៀតមើលវាថយថយមកថយ ថយថយ ថយតិច បាទយើងនៅនៅសល់កសែតអន្តរជាតិបងប្អូនណាកសែតអន្តរជាតិមកពីនេះមកពីស្ថាប័នបងប្អូនណាមកពីអន្តរជាតិមកពីប្រទេសនេះបាទមកពីអង់គ្លេសមួយបាទ BBC បាទគាត់មកពីអង់គ្លេស Fighting Cambodia. Yeah. Yeah. បាទយើងឃើញបរទេសក៏ live ដែរបងប្អូនណាបាទឥឡូវឃើញអ្នកសារព័ត៌មានបរទេសក៏គាត់ live ផ្ទាល់ដែរបងប្អូនណាអ្នកសារព័ត៌មានគាត់មកពីប្រទេសអង់គ្លេសក៏គាត់ធ្វើការផ្សាយផ្ទាល់ដែរបងប្អូនណាបាទអ្នកសារព័ត៌មានមកពីអង់គ្លេសគាត់ក៏ធ្វើការផ្សាយផ្ទាល់កំពុងតែធ្វើការផ្សាយផ្ទាល់ដែរបងប្អូនណាបាទបាទគុណ អូសម្រាប់ពោអូនេះបានបងសានមុនធឿនណាដែលអ្នកខ្សែមហាជាតិហើយជំនាញការលោកតែងតែមកយកព័ត៌មានផ្ទាល់ដល់ព្រំដែននេះបច្ចុប្បន្ននេះណាដែលកំពុងតំបន់ក្តៅហើយឃើញមានទាំងកាសែតជាតិអន្តរជាតិទាំងអស់បានមកហើយយើងឃើញប្រជាជនយើងកំពុងសាមគ្គីគ្នាមកកំពុងតែរើបលាលួសតវ៉ាតស៊ូមតិជាមួយចៅស៊ីមហើយជាពិសេសសូមអរគុណបងបងប្រជាពលរដ្ឋទាំងអស់ជាពិសេសអ្នកកាសែតជាតិនិងអន្តរជាតិដែលបានមកដឹងឮថាពេលនេះចៅសៀមបានរំលោភបទច្បាប់ តាមគុណតា រំលោភបទច្បាប់យើង តាមគុណហើយបាទ ឡាយកទៅយកទៅយើងយើងប្រជាជនទាំងអស់ទៅក្នុងនិងក្រៅប្រទេសទៅសាមគ្គីគ្នាទៅសាមគ្គីគ្នាទៅក្រោកឡើងចូលរួមជាមួយថ្នាក់ដឹកនាំដើម្បីការពារនៅពលរដ្ឋជាតិដីរបស់យើងបាទប្រជាជនយើងមកទាំងអស់យើងអរគុណណាស់បងកាសែតបងសានបុត្រ បងផៃណាក៏បងផៃណា បងផៃណាក៏ បាទបងផៃណា បង នេះមកស្គាល់ បងផៃណាណាសូដល់ បងណាមួយបាទបាទហ្នឹង បាទចឹងឲ្យពិភពលោកបានដឹងទៅពិភពលោកណា បាទបងផៃណាក៏ចេញមកដែរ ខែ8នេះអាត្មាទៅកន្លែង White House 3ដងអាត្មាទៅដូណាល់ត្រាំ3ដងស្រែកនៅ White House ដើម្បីឲ្យទាមទារឲ្យពិភពលោកបានដឹងចឹងមកពីអាមេរិកមកថ្ងៃទី4នេះឯងថ្ងៃនេះបានឃើញអស់លោកអ្នកកាសែតទាំងអស់ជាពិសេសបងបងណាអ្នកកាសែតណាបានលះបង់ពលីកម្មណាមួយជាជនរបស់យើងជាមួយកងកម្លាំងរបស់យើងណាមកកំពុងតែតស៊ូមតិពេលនេះខាងភាគីថៃមានខែលមានកំភ្លើងមានអាវុធគ្រប់គ្រាន់ខាងកម្ពុជាណាមានកាមេរ៉ាមានតែដបងទេអូអញ្ចឹងសូមសាធារណៈមតិទាំងអស់ណាបានដឹងឮថាពេលនេះថៃកំពុងតែរំលោភបំពានយើងហើយអរគុណណាបងបងជាពិសេសបងផៃមណៈបងសានបុនទឿនអ្នកកាសែតជាតិអន្តរជាតិទាំងអស់ដែលលោកលះបង់ណាពេលវេលាណាទៅយកទៅថៃណាមកចូលរួមថ្ងៃនេះមកភាពសូមអរគុណមែនទេហើយយើងទាំងអស់គ្នាត្រូវដាច់ខាតត្រូវតែការពារបូរណភាពដីរបស់យើងណាហើយជឿជាក់លើថ្នាក់ដឹកនាំរបស់យើងណាជឿជាក់លើថ្នាក់ដឹកនាំកម្ពុជារបស់យើងណាអរគុណ។